Hi. Anh vô mặt hai. Sát cho con một chân hay không mau. Sát đã. Sọ ai khi anh cầm mau tiền. Sọ ai cầm mau tiền môn thiệt. Sát anh chân á. Mấy anh một đá. Chẳng là bê cái nam dây luôn sọ cho ngủ. Mấy anh muốn tao ạ chung không phải mặt mau nặng nặng. ແລະຫນ້າຂອງປະຕົກຍັງມາເພິ່ນເຖົ້າຖອດໃຫ້ຕາມມາໃດ ຈົ່ງຈັບບ້ານຊັ້ນກໍບ້ານຈອດຖ້າເດີ້ປີມູຫມູຫມູສົກນະອັນນີ້ຕາມມົງຍັງກໍນິພົກປະຕົກມູຫມູເຮົາຕາຈັ່ງວຽນຫມູບັດຫມູຫມູຈົ່ວຕາຈົ່ວຄັນຫມູດອກຄືນອ່າບັນດາກາຄາຍຄວຍມານີ້ຫມູໂດຍຫມາວໄວກາມເຫມືອນຫມູ យកនៅចង់ឃើញគេមកខាងក្រៅហ្នឹងក៏អង្គុយមកកើតទៀតរួយនៅមកពីណាអូស្រុកថៃរួយណាស់បងដល់ដល់ប្រាំពីរអញ្ចឹងពីព្រោះស្រុកថៃចូលទៅដល់ស្រុកគេហ្នឹងយើងមើលឃើញទឹកដីគេហ្នឹងហាក់ជាទឹកដីគ្មានរឿងគ្មានរ៉ាគ្មាន ចំណុចនឹងសង្គ្រាមមានតែសុខសន្តិភាពខ្ញុំហើយនិយាយពីស្មៅហ្នឹងស្មៅចាលនេះដើមឈើនៅជុំវិញវត្តហ្នឹងមើលទៅលូតឯលូតវាអត់ប៉ះពាល់កើតហ្នឹងយល់ទេដីហ្នឹងវាល្អមើលទៅឃើញដីហ្នឹងចឹងមុខនឹងមកពីណាមុខចាំឆ្មៅច្រើនហើយក្នុងវត្តហ្នឹង ញាតិញោមសម្អាតរាល់ថ្ងៃទាំងព្រឹកទាំងល្ងាចប៉ុន្តែនៅតែមានសម្រាមមានរបស់មិនល្អនៅក្នុងវត្តនៅក្រៅញោមមានពុកសាដល់មកដល់តែសលេងផ្ទាល់ធម្មតាទៀតគ្រប់សាំងទាំងមុខទីគេតាំងដាក់ទៀតក្នុងរុយហ្នឹងវាច្រើនសូមជាមួយញោមនឹងសលហោតហ្នឹងដល់វត្តហ្នឹងហ្មងដាក់មុខដែរគុណដាក់មុខញោមបន្ទប់មួយ ទៅជួយហើយជាប៉ិនប្រុសអាត្មាហ្នឹងប៉ុណ្ណាហើយសិនញោមជាមួយបងនៃរហូតជាងក្តៅហ្នឹងបើទៅហាល3ហើយនៅតែក្តៅទៀនក្រនក្រនបាលណាញោមញើសជោគមួយថ្ងៃហ្នឹងស្រង់ទឹកពីម្ដងស្រង់ទឹកក៏ចេញមកវិញស្ងួតអស់ ណាបងយើងត្រឡប់នៅនេះផងហើយដល់ទៅនោះក្តៅហើយខ្ញុំពិបាកទ្រាំប៉ុន្តែគេក៏រស់បានយើងក៏រស់បានត្រូវហ្នឹងបងតែបន្ទប់លោកធម្មតាធម្មតាបន្ទប់លោកតូចជាងហ្នឹងណាបន្ទប់ជាងហ្នឹងហើយលោកធ្វើកត់ថ្មីហើយលោកដាក់ទាំងហាលថ្មីទៅបន្ទប់តូចផង ແຈ້ຫມໍໃຫ້ດາເປໄລຖ້າຫນຶ່ງເພິ່ນຕົກທົມກອດຈາສອັນຫຼັງນັ້ນດາເປອາຕມາມົນນຶງເຈັ່ງຫມໍນັ້ນກອດນຶງກະໄວຈາອໍອໍໄປຖ້າໃໝ່ສໍາລັບຊູຈາດິກາຄູນັ້ນອໍຄຸນຍະພູໂຍມທຸກອັນນີ້ແລະມີສະທິຈາກຕາບານຊ່ວຍດໍໂຍມໄສຖ້າຫນັ້ນ
នឹងគាត់បានជាហាក់ដូចជាបានជួយគាត់ឆ្លងផុតពីភពមួយទៅភពមួយទៀតណាខ្ញុំណាកណាបងផុតពីកន្លែងទុកទៅកន្លែងដ៏សុខអូតើគាត់បានស្រួលហើយសង្ឃឹមថាគាត់នឹងរស់រៀនមានជីវិតនៅជាមនុស្សដ៏កូនចៅយូរវែងតទៅខាងមុខទៀតហើយថ្ងៃនេះខ្ញុំជឿថានេះនឹងខ្ញុំសូថាមានទឹកជាតំនឹងដែលសាតាប្អូនស្រីឈ្មោះអ៊ុំម៉ាធីបានផ្លាប់ដោយសារជំងឺខូចកលៀនបានជាបាច្រើនខែដែរនៅស្រុកខ្មែរតែសង្គ្រោះមិនបានខ្ញុំមកផ្ទះនៅស្រុកខ្មែរនេះគេថាខូចកលៀនយ៉ាងដែរខ្ញុំគេឲ្យទៅបញ្ចូលឈាមដូរឈាមអាត្មាអត់ជឿអត់ជឿពេទ្យហ្នឹងពីព្រោះថាមើលទៅឃើញខ្លួនឯងថាញោមអាត្មានៅបាត់ជើងតូចបានញោមអាត្មានៅបាត់ជើងធំបានញោមអាត្មានៅសម្រានលក់ហើយញោមអាត្មាមានបញ្ហាឡើងកូនកដៅកដៅខ្លួនប៉ណ្ណឹងភាសាបាយបានជឿវិមត់ដូច្នេះមិនមែនខូចកលៀនទេថាគិតអញ្ចឹងហើយអាត្មាសួរខ្លួនឯងថាតើជឿពេទ្យខ្មែរប្រមាណភាគរយអានអ្នកមានអ្នកធំគេមិនដែរមើលសុខខ្មែរផងអឺរួមទាំងស្ដេចជីដើមអញ្ចឹងហើយអាត្មាគិតថាត្រូវតែយកញោមទៅមើលនៅស្រុកថៃយ៉ាងហោចណាស់ក៏គ្រាន់បាយក្នុងស្រុកខ្មែរហើយយ៉ាងណាយ៉ាងណាយើងអាចសម្រេចចិត្តនៅពេលនោះហើយក៏សម្រេចចិត្តបងប្អូនយកគាត់ទៅមើលនៅស្រុកថៃនឹងហើយស្ដារស្រុកថៃគេអត់ថាដូចស្រុកខ្មែរទេថាគាត់មានជំងឺស្រាលទេរឿងកលៀននឹងវាស្រាលទេទើបចាប់ផ្ដើមជារបៀបមនុស្សចាស់ណាញោមតាមដើមមនុស្សចាស់កលៀនវាអន់មិនមែនដូចក្មេងអីប៉ុន្តែមិនមែនដូចគេថាខូចកលៀនអស់ទេអូហើយវាជាប៉ែស្រុកខ្មែរញោមអាត្មាស្លាប់មកមានរស់ដូច្នេះថាញោមអាត្មាជាមេរៀនមួយហើយញោមលោកមកអង្គទៀតក៏ជាមេរៀនមួយទៀតដែរលោកអង្គធ្លាប់មកលេងនៅអាមេរិកនោះឈ្មោះសុវណ្ណៈទៅប៉ែតទាំងប៉ែតស្រាត់ទាំងប៉ែតឯកជនគេតោកអសរោមយកអស់1000ជាងមានបានស្អីទេឈឺកាន់តែខ្លាំងចេញពីប៉ែតស្រុកខ្មែរទៅស្រុកថៃបានជាតហើយដូច្នេះប៉ែតស្រុកខ្មែរគួរតែក្រសួងសុខាភិបាលនឹងពិនិត្យពិចារណាឲ្យបានត្រឹមត្រូវហើយកែតម្រូវទាំងសីលធម៌ទាំងសមត្ថភាពជាបាទាំងឋានជាបាទាំងគុណភាពវិជ្ជាបណ្ឌិតនឹងទើបខ្មែរយើងរស់បើអញ្ចឹងទេសម្រាប់ខ្មែរយើងអស់ហើយត្រីក្រផងលក់ទឹកលក់ដីលក់ប្រេងប្រឹក្សាលក់បន់លក់ទាយកមើលជំងឺបាទអង្គតប្រមោយលុយសម្រាប់ខ្មែរថៃទៀតយើងគួរសោកស្ដាយទុកពីបីជាន់តាំងពីចំនួនពលពររហូតដល់សពថ្ងៃគឺនៅតែសម្រាប់ខ្មែរមិនព្រមព្យាបាលហើយសួរថាគួរសោកសោកខាងវិបាលគ្មានលុយដើម្បីកែរឿងទាំងអស់ហ្នឹងមិនគ្មានមានប៉ុន្តែគ្មានចេតនាដើម្បីនឹងធ្វើគ្មានការពិនិត្យគ្មានការវិចារណាគ្មានការតាមដានសង្កេតគ្រប់ក្រុមទីពេទ្យ
ឲ្យបានត្រឹមត្រូវឲ្យលោកខ្មែរតាមទៅបងសុខស្ដាយមែនទែនញោមមកខ្ញុំសូមផ្ដាំដល់ខ្មែរទូទៅបើថាឈឺគួរទៅមើលនៅប្រទេសថៃអូខ្ញុំលុយដែរក៏អត់លុយអត់ច្រើនដូចសុខខ្មែរវិញមិនអត់ច្រើនដូចសុខខ្មែរទេសុខខ្មែរអត់ច្រើនជាងក៏សុខខ្មែរកាត់យកមកញោមក៏សុខខ្មែរកាត់យកមកចូល2ប្រាក់ដុល្លារមិនចាយរួយរៀងណាញោមប្រសាទដុល្លារណាមិនអត់តិចទេណាថ្ងៃមុននោះតំណាងពេលថ្មីឈឺក្រុនឈាមយកកូនទៅមើលនៅទីពេទ្យ15ថ្ងៃអស់5200ដុល្លារ5200ដុល្លារមិនមែនតិចទេអូនៅសុខបានគេកាត់យកមកអូឥឡូវយើងទាំងអស់គ្នាត្រូវទៀមទីអំទីពេទ្យនឹងកែប្រែឡើងកែប្រែឡើងក្នុងការព្យាបាលម៉ែយើងឲ្យជាឲ្យមានប្រសិទ្ធភាពឲ្យជាទីទុកចិត្តរបស់ខ្លួនខ្លួនឯងសម្រាប់ពលប៉ុណ្ណឹងញោមរឿងសុខាភិបាលថ្ងៃនេះជាថ្ងៃសិលថ្ងៃច័ន្ទ15កើតខែជិះឆ្នាំកលឯកសារពុទ្ធសករាជ2563ដែលនៅថ្ងៃទី17ខែនៅឆ្នាំ2019ជាថ្ងៃដែលញាតិញោមពុទ្ធបរិស័ទបានស្ម័គ្រចិត្តសម្រេចចិត្តប្រាជ្ញាយ៉ាងមុតមាំថានឹងជួយមកជារៀងរាល់ថ្ងៃថ្ងៃសៅរ៍នេះដើម្បីនឹងធ្វើទារសាសនាភិរនីយកបុណ្យយកកុសលដល់សេចក្តីសុខដល់ញោមគ្រួសារនិងសង្គមជាតិរបស់ញោមតែថ្ងៃនេះសូមលើកយករឿងមួយដើម្បីមកអញ្ញោមណាប់នៅពិចារណាបានជាគតិនៅក្នុងព្រឹត្តិដីនៃព្រះពុទ្ធសាសនារបស់យើងរឿងហ្នឹងរឿងប្រែតខ្លាយជាទេវតាយើងប្រែតខ្លាយជាទេវតាដឹងដែរឬទេស្គាល់ក្រុមដែរស្គាល់ដែរយើងណាស់ក៏ប្រែតស្គាល់តែស្គាល់តាមលើតាមត្រៃបីដោះអូប្រែតជាភាសាសំស្ក្រឹតភាសាបាលីថាបេតៈអូគឺសំដៅយកបុគ្គលដែលស្លាប់ទៅអំពីលោកនេះទៅកាន់លោកខាងមុខគេហៅថាប្រែតឃើញមកអូបរោះស្ត្រីក្មេងចាស់ប្តីដែលស្លាប់ទៅអំពីមនុស្សលោកទៅកាន់លោកមួយទៀតគេហៅថាប្រែតគឺប្រភេទបុគ្គលឃើញមកស្លាប់ទៅកើតជាទេវតាការជាប្រអិនការជាប្រពន្ធការជាទេរឆានការជាមនុស្សការជាប្រែតការជានរកក៏គេហៅថាបេតបុគ្គលហ្នឹងមកហើយប្រែតនៅក្នុងទីនេះគឺសំដៅយកប្រែតវិស័យគឺមនុស្សហ្នឹងអាចស្លាប់ទៅបានទៅកើតជាប្រែតវិស័យគឺនៅក្នុងឋានមួយដែលគេហៅថាឋានប្រែតហ្នឹងញោមបើឋានប្រែតឋានប្រែតហ្នឹងអ្នកដែលស្លាប់ទៅកើតជាប្រែតហ្នឹងដោយសារឲ្យញោមដឹងហ៎មនុស្សដែលស្លាប់ទៅកើតជាប្រែតដោយសារតែមនុស្សហ្នឹងមិនបានធ្វើទានមែនមកមនុស្សហ្នឹងលោកលួនកំណាញ់ស្វិតស្វាយមិនដែលធ្វើទានសោះតែពេលស្លាប់ទៅកើតជាប្រែតមានន័យថាប្រែតហ្នឹងជាសត្វមួយប្រភេទដែលគ្មានស្អីបរិភោគបើអត់បានធ្វើទានផងមិនអីបរិភោគមែនយល់មកយើងបានធ្វើទៀន
ទៀនហ្នឹងនាំឲ្យយើងបានផលទៅភពខាងនេះបានជាទ្រព្យបានជាសម្បត្តិបានជាលាភសក្ការៈទៅក្នុងភពខាងនេះទៀនដែលយើងធ្វើក្នុងបច្ចុប្បន្នហ្នឹងណាញោមហើយបើយើងមិនដែលបានធ្វើទៀនសោះយើងកើតទៅតែកន្លែងដែលមិនបានធ្វើសោះឃើញមកកន្លែងដែលអត់ទៀនហ្នឹងឯងហើយកន្លែងដែលអត់មានទៀនអត់មានទ្រព្យនៅក្នុងជាតិខាងមុខហ្នឹងគឺប្រែតវិស័យគឺប្រែណាញោមហ៎គឺប្រែនៅក្នុងកាលដែលយូរយងមួយនោះមានបរិសម្នាក់នោះគាត់ស្លាប់ទៅគាត់កើតទៅជាប្រែគាត់កើតទៅជាប្រែវិស័យនោះរាប់លានឆ្នាំអត់មានអីទូទានទេមានអីទូទានរាប់លានឆ្នាំដល់ពេលថ្ងៃមួយគាត់នឹកឃើញមិត្តភ័ក្តិរបស់គាត់មិត្តភ័ក្តិរបស់គាត់នឹងឈ្មោះវិទេហឧបាសកវិទេហឧបាសកនឹងនៅក្នុងលង្កាទ្វីបគឺប្រទេសលង្កាថ្ងៃណាញោមវាហៅលង្កាទ្វីបនឹងមានខ្ទមមួយនៅក្នុងវាលស្រែគាត់ចាំស្រែរបស់គាត់នៅក្នុងខ្ទមនឹងចាំថែរក្សាស្រែរបស់គាត់គាត់ធ្វើស្រូវហើយថ្ងៃមួយប្រែតនឹងក៏បានទៅជួបវិទេហឧបាសកនោះហើយប្រាប់ថាសូមមហាបរិភោគប្រាប់វិទេហឧបាសកថាសូមមហាបរិភោគហើយវិទេហឧបាសកនឹងសួរថាចុះអ្នកជានរណាអ្នកមកពីណាហើយប្រែតនឹងក៏ប្រាប់ថាខ្ញុំកាលពីជាតិមុននោះជាមិត្តសម្លាញ់ជាមួយនឹងអ្នកហើយខ្ញុំស្លាប់ទៅខ្ញុំបានកើតជាប្រែតអស់គ្រប់លានឆ្នាំមិនបានអីទទួលទានទេឥឡូវនេះមកសុំអាហារបរិភោគវិទេហឧបាសកនឹងអាណិតប្រែតនឹងពេលក៏ហៅប្រែតនឹងឡើងលើខ្ទមប្រែនឹងហើយក៏យកអាហារនឹងឲ្យប្រែតនឹងបរិភោគប្រែតនឹងប្រាប់វិទេហបាសកថាបើសម្លាញ់អាណិតខ្ញុំកុំឲ្យខ្ញុំអញ្ចឹងខ្ញុំបរិភោគមិនបានទេបរិភោគមិនកើតទេបើចង់ឲ្យខ្ញុំបរិភោគបានតើសម្លាញ់នឹងយកទៅប្រគេនដល់ព្រះសង្ឃធ្វើទានចំពោះព្រះសង្ឃអញ្ចឹងវិទេហបាសកនឹងស្អែកឡើងក៏យកអាហារទៅប្រគេនចំពោះព្រះសង្ឃហើយទឹះជូនទៅដល់ប្រែតជាសម្លាញ់នឹងទៅប្រែតនឹងក្រោយពីបានទទួលការទឹះតីទានអំពីសម្លាញ់វិទេហវាសៈនោះទៅក៏បានអាហារបរិភោគមានសុខភាពល្អមានពណ៌សម្បល់ភ្លឺថ្លាវិទេហវាសៈនឹងមើលទៅឃើញប្រែតនឹងអត់មានសម្លៀកបំពាក់អញ្ចឹងគាត់ក៏ប្រាប់ថាខ្ញុំមានសម្ពុតកម្មពួល3អញ្ចឹងចូលអ្នកមកយកសម្ពុតកម្មពួលប្រើប្រាស់ទៅប្រែតនឹងក៏ប្រាប់វិទេហបាសង្ឃថាខ្ញុំមិនអាចទទួលយកបានទេទាល់តែយកសម្ពុតកម្មពួលទៅប្រគេនដល់ព្រះសង្ឃទើបអាចទទួលបានវិទេហបាសកនឹងក៏យកសម្ពុតកម្មពួលទៅប្រគេនដល់ព្រះសង្ឃហើយទិសជូនទៅដល់ប្រែតនឹងប្រែតនឹងក៏បានទទួលសម្ពុតកម្មពួលជាសម្លៀកបំពាក់ទឹកដោយដែរ
ខ្លួនប្រាថ្នាទៅតាមនិស័យរបស់ខ្លួនណាញោមប្រែនឹងបានអាហារបរិភោគមានសុខភាពល្អមានពណ៌សម្បល់ល្អភ្លឺថ្លាមានសម្ពុតកម្មពលសម្លៀកបំពាក់ត្រឹមត្រូវក៏បានបានបានកសលអំពីវិទេហបាសនឹងខ្លាយខ្លួនទៅជាទេវតាញោមខ្លាយខ្លួនទៅជាទេវតាដល់ខ្លាយខ្លួនទៅជាទេវតានៅឋានត្រៃត្រង់នៅក្នុងវិមានមួយដល់ស្កំស្កាយរួចហើយក៏មិនភ្លេចគុណវិទេហបាសនឹងទេក៏ត្រឡប់មកជួបវិទេហបាសនឹងហើយក៏ប្រាប់វិទេហបាសថាខ្ញុំជាសម្លាញ់របស់អ្នកខ្ញុំបានខ្លាយខ្លួនជាទេវតាដោយសារតែបុណ្យកុសលរបស់អ្នកបានធ្វើកន្លងមកឲ្យទិសជូនដល់ខ្ញុំឥឡូវខ្ញុំដល់កំណប់ទ្រពនៅកន្លែងនោះចូលអ្នកទៅយកកំណប់ទ្រពហ្នឹងទៅវិទេហបាសហ្នឹងក៏ត្រៃអរិរិយនឹងបុណ្យដែលប្រែតបានទទួលហើយបានក្លាយជាទេវតាហើយក៏ទៅជីកកំណប់ទ្រពហ្នឹងបាទទីជីកកំណប់ទ្រពហ្នឹងគឺកំណប់ទ្រពហ្នឹងគឺមានចិត្តច្រើននៅក្នុងទីហ្នឹងប៉ុន្តែវិទេហបាសហ្នឹងអត់យកមាននឹងទេគឺទៅទូលព្រះរាជាឲ្យមកយកមាសទាំងអស់ហ្នឹងព្រះរាជាហ្នឹងក៏ឲ្យគេមកយកមាសហ្នឹងយកទៅចាក់នៅខាងមុខព្រះរាជវាំងក៏នៅហ្នឹងហើយក៏នាំវិទេហបាសហ្នឹងទៅព្រះរាជវាំងហើយក៏តម្លើងគាត់ជាមហាសេដ្ឋីហ្នឹងមកប្រែតនឹងក៏ក្លាយទៅជាទេវតានៅឋានត្រៃត្រង់រួចផុតអំពីទុក្ខដោយសារបុណ្យនិមិត្តគឺវិទេហបាសកហើយវិទេហបាសកនឹងក៏ក្លាយទៅជាមហាសទ្ធិដោយសារទ្រពនៃទេវតានឹងបានប្រាប់ញោមអញ្ចឹងនៅក្នុងរឿងប្រែតក្លាយជាទេវតាមានរឿងនឹងប្រែតនឹងក្លាយទៅជាទេវតាបានដោយសារតែមិត្តនឹងមកដោយសារតែមិត្តវិជាតិមុនហើយមិត្តវិជាតិមុននឹងអាចជួយប្រែតនឹងបានដោយសារតែមិត្តនឹងមានអាហារមានសម្ពុតកម្មពលហើយមានប្រសងបើសិនជាមិត្តនឹងអត់មានអាហារអត់មានសម្ពុតកម្មពលហើយមិនបានយកទៅធ្វើទានចំពោះប្រសងប្រែតនឹងក៏មិនអាចទទួលបានហើយនៅក្នុងទ្រឹស្ដីនៃព្រះពុទ្ធសាសនានឹងយើងអាចជួយគ្នាបាននៅភពខាងនេះនោះតរតែយើងជាមិត្តហើយនឹងជាញាតិញោមប្រែតនឹងអត់បានបរិភោគអាហាររាប់លានឆ្នាំពីព្រោះអត់មានញាតិណាធ្វើបុណ្យឧទ្ទិសកុសលជូនដល់គាត់ទេហើយគាត់មើលទៅឃើញនិមិត្តមួយហ្នឹងមិត្តភក្តិហ្នឹងណាញោមគឺមិត្តភក្តិហ្នឹងអញ្ចឹងញាតិមានសិទ្ធមានអំណាចអាចធ្វើបុណ្យឧទ្ទិសជូនទៅដល់ប្រែតបានណាញោមហើយញាតិនោះញាតិអីញាតិអំពើសណ្ដានណាញោមខ្ញុំស្គាល់ញាតិអំពើសណ្ដានណាញាតិអីខ្លះញាតិអំពើសណ្ដានបងប្អូនទាំងអំពើសណ្ដានពីមួយទៅមួយពីមួយទៅមួយអរញាតិអំពើសណ្ដានហ្នឹងគឺទី1រាប់ពីជីដូនជីតារបស់យើងណាញោមហើយដល់ចុងឲ្យចប់ហ្នឹងគឺរាប់រួមនឹងខ្លួនយើងគឺញាតិទី1គឺញាតិ
និយាយទួតតាទួតញាតខាងហ្នឹងណាញាតខាងនិយាយទួតញាតខាងតាទួតយើងបាទទី2ញាតខាងតាយើងនិយាយយើងទី3ញាតខាងឪពុកយើងម្ដាយយើងទី4ញាតខាងកូនយើងទី5ញាតខាងចៅយើងទី6ញាតខាងចៅទួតយើងទី7ញាតខាងខ្លួនយើងហើយញោមនេះចាំញាត7សណ្ឋានគេរាប់អញ្ចឹងណាញោមបាទហ្នឹងខែញាត7សណ្ឋានញាត7សណ្ឋានហ្នឹងធ្វើបុណ្យអាចទៅជួនទៅដល់ពេតបុគ្គលបានញោមអូហ្នឹងញាត7សណ្ឋានអ្នកអត់ទៅអត់ទៅបានទេមួយទៀតគឺមិត្តមិត្តភ័ក្ដិញោមបើមិត្តភ័ក្ដិនៅជាតិខាងមុនគំអត់មិត្តភ័ក្ដិគឺមិត្តភ័ក្ដិនឹងអាចទៅជួនទៅដល់ប្រាតនឹងបានណាញោមណានឹងជាទ្រឹស្ដីនៃពុទ្ធសាសនាឲ្យទៅទៅតាមណាមិនឲ្យទៅដល់ខ្លួនឯងគឺឲ្យទៅតាមរយៈធ្វើទៀនជាមួយនឹងប្រសងណាញោមណាអរឲ្យប្រសងនឹងគឺថាសង្ឃមិសុបតិតតាជាទៀនដ៏ល្អហើយដែលតម្កល់ចំពោះសង្ឃញោមណាគឺទៀនដែលញោមបានធ្វើចំពោះសង្ឃគឺសង្ឃដែលញោមមិនប្រកាន់បុគ្គលមិនប្រកាន់ថាលោកនេះលោកនោះវត្តនេះវត្តនោះលោកតានេះលោកចៅនោះលោកក្មួយនេះអីចឹងណាមិនប្រកាន់នឹងគឺថាញោមធ្វើទៀនចំពោះព្រះសង្ឃទូទៅនៅក្នុងពុទ្ធសាសនានឹងបើកចិត្តញោមឲ្យទូលាយធ្វើទៀនចំពោះព្រះសង្ឃសង្ឃមិសុបតិតានឹងទើបហៅថាជាទៀនដ៏ល្អត្រឹមត្រូវបានទៅដល់ពេតបុគ្គលណាញោមគឺថាទីខារតាហេតាយស្ថានសោទើបតក្កណាទៀននឹងបានទៅដល់អ្នកដែលស្លាប់ទៅតាមឋានដែលគួរបានអ្នកដែលស្លាប់ទៅនឹងមិនចេះតែបានទេណាញោមអ្នកខ្លះមិនអាចទទួលទៀនយើងបានទេណាញោមណាអូពីព្រោះអ្នកនឹងមានទុះធ្ងន់ពេកអញ្ចឹងទៅមិនអាចទទួលទានយើងបានទេអញ្ចឹងអ្នកដែលទទួលទានយើងបានចំពោះតែប្រែត3ប្រភេទទេតាមឋាននៃគូបានហ្នឹងគឺទី1ប្រតតោបជីវិតប្រែតទី2ខពិបាសិកវណ្ដប្រែតទី3នៃឈាមតណ្ហិកប្រែតបានតែប្រែតមួយប្រភេទហ្នឹងទើបអាចទទួលបាននៅទៀនរបស់យើងទៅបីតែយើងធ្វើទៀនចំពោះប្រសងក៏ដែរញោមមួយទៀតញោមណាមួយទៀតរឿងហ្នឹងពេលដែលវិទេហបាសកនឹងដឹងថាឃើញមាសឃើញអីទេក៏ដែរឲ្យអញ្ចឹងហើយអត់យកខ្លួនឯងញោមអត់យកខ្លួនឯងទៅប្រាប់ស្ដេចឲ្យស្ដេចយកមិនដឹងថាគាត់នឹងមានយោបល់យ៉ាងណាឲ្យបានគាត់ធ្វើមានន័យថានៅក្នុងសង្គមនោះមនុស្សនៅក្នុងប្រទេសទាំងមូលនឹងគោរពស្ដេចជឿស្ដេចហើយស្ដេចនឹងល្អគោរពស្ដេចជឿស្ដេចហើយស្ដេចនឹងល្អបានគេគោរពបានគេជឿអញ្ចឹងញោមបើស្ដេចនឹងមិនល្អមិនជាទីទុកចិត្តដល់លះគេមិនជឿទេរបស់អញសោះហ្នឹងអញយកហើយប៉ុន្តែសម័យនោះកំណប់ទ្របនៅលើផែនដីជារបស់ស្ដេចគឺជារបស់ស្ដេច
ហើយអ្នកណាមិនអាចយកបានដែរហើយសម័យហ្នឹងមើលមនុស្សទៀងត្រង់ហ្នឹងញោមព្រោះអត់ក្បត់ស្ដាច់ទេឃើញហើយមិនហ៊ានយកទៅប៉ិតស្ដាច់ក៏ស្ដាច់មកយកហើយស្ដាច់ហ្នឹងក៏ល្អទៀតពេលដែលយកទ្រព្យសម្បត្តិហ្នឹងហើយដាក់នៅក្នុងមុខវាំងកោនោះហ្នឹងហើយក៏នាំវិទេហបាសាទៅគ្រប់គ្រងទ្រព្យសម្បត្តិរបស់ខ្លួនឯងលើកឡើងទៅជាមហារដ្ឋាភិបាលយកទៅស្ដាច់ល្អហើយស្ដាច់ល្អចឹងមកគេគោរពណាញោមអ្នកគ្រប់គ្រងប្រទេសចឹងល្អចឹងមកគេគោរពចឹងជារាគោរពស្ដាច់ស្ដាច់គោរពជារាវិញណាញោមវាបានផលទៅវិញទៅមកបានសុខបានចម្រើនទាំងអស់គ្នាដូចជាប្រែតចឹងប្រែតបានការឧទ្ទិសបុណ្យអំពីមិត្តរបស់ខ្លួនបានក្លាយជាទេវតាហើយការដឹងគុណរបស់ទេវតាហ្នឹងក៏បង្ហាញឲ្យកំណត់តហើយវិទេហបាសបានកំណត់រួចហើយមិនយកខ្លួនឯងទៅប៉ិតព្រះជាព្រះជាបានទ្រព្យសម្បត្តិនឹងហើយក៏ទ្រព្យសម្បត្តិទាំងចែកទៅឲ្យម្ចាស់ដែលរកឃើញនឹងហើយលើកឡើងទៅជាមហាសទ្ធិទៀតមែនមកឃើញសុខឃើញចម្រើនឃើញសន្តិភាពនៅក្នុងប្រទេសនឹងទាំងអស់តែគ្នាអញ្ចឹងណាញោមអត់មានណាមួយថាអេមិនយុត្តិធម៌ទេគឺថាយុត្តិធម៌ណាញោមហ៎យុត្តិធម៌អាចទទួលយកបានទាំងអស់តែគ្នាអញ្ចឹងសុខទាំងក្នុងនគរសុខទាំងក្នុងឋានទេវតាឋានទេវតាបានផលការទូទានរបស់ពីទេហបាសណណាញោមរឿងហ្នឹងប្រែតនឹងអាចខ្លាយទេវតាដោយសារតែបានទទួលផលបុណ្យអំពីមិត្តសម្លាញ់ចឹងមិត្តសម្លាញ់អាចជួយមិត្តសម្លាញ់នៅក្នុងបេតវិស័យបានណាញោមថ្ងៃនេះញោមជឿថាលីញោមសោថាជាបងញោមអ៊ុំម៉ាធីបងអ៊ុំម៉ាធីបានមរណកាលទៅពីម្សិលមិញនៅស្រុកខ្មែរនៅទីប៉ែតនោះមកខ្ញុំសូមប្រឡងវិញ្ញាណខណ្ឌខ្ញុំដឹងថាស្លាប់ទៅកើតនៅទីណាទេក៏ប៉ុន្តែបុណ្យកុសលរបស់ខ្ញុំប្រុសខ្ញុំស្រីនិងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាចង់ទិសកុសលជូនទៅដល់គាត់នឹងក៏សូមខ្ញុំមកមកទីបានដឹងបានឮបានទទួលបុណ្យកុសលនៃការចេញអំពីទានការចេញអំពីសាលការចេញអំពីភាវនីរបស់ញោមជឿថានីញោមសោថានិងញោមអង្អរគ្នាថ្ងៃនេះហើយបានរួចផុតអំពីទុក្ខអំពីទុក្ខគ្រប់បែបយ៉ាងទាំងអស់ហើយបានកើតនៅក្នុងសុគតិភពកុំបីខានឡើយមានឋានមនុស្សមានឋានទេវតាជាដើមនឹងញោមណាហើយញោមទាំងអស់ហើយជាម្ចាស់បុណ្យម្ចាស់កុសលក៏សូមបានដល់អតិជួនទៅដល់បុព្វការីជួនរបស់ញោមគ្រប់គ្នាដែរបុណ្យកាទីការធ្វើទានកាតិការសាសនាកាតិការភាវនាកាពីអមិសទាននៅធម្មទានថ្ងៃនេះក៏សូមអតិជួនទៅដល់បព្វការីជួនរបស់ញាតិញោមគ្រប់គ្នាមានមេត្តាបៃតាស្វាមីព្រះរាជាដូនជីតាញាតិការទាំង7សន្តានគ្រប់ទីកន្លែងទាំងអស់ដែលបានស្លាប់ទៅព្រមទាំងបព្វការីជួននៃវត្តជូតនារាមរបស់យើងក៏សូមអស់លោកបានទទួលបុណ្យកុសលអំពីញាតិញោមគ្រប់គ្នាបានទទួលហើយសូមបានរួចផុតអំពីទុក្ខគ្រប់យ៉ាងបានកើតនៅក្នុងសុគតិភពកុំឯខានឡើយបានចប់បានចម្រើនហើយនោះក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅកុំឯខានឡើយយ៉ាងទីសូមញោមទាំងអស់ជាម្ចាស់បុណ្យកុសល
សូមបានផលានិសងបាននៅពុទ្ធពរទាំងឡាយបុណ្យប្រការព្រះយុបណ្ណសកលបលៈព្រមទាំងសម្បត្តិអវកាមនុស្សទេវតាព្រះនិព្វានយមបណ្ណសម្បត្តិមួយណានោះក៏សូមបានសម្ដែងទូលសេចក្តីប្រាថ្នាកុំៃអខានឡោសាធុសាធុសាតាំងចិត្តប្រមូលបុណ្យកុសលនិងបាំងស្គាល់អតិកុសលជូនដល់ពុទ្ធកាយជូនយមគ្រប់គ្រប់គ្នាអ្នកមោទសាទុវៈតោអរិយតោសម្មាសម្ពុទ្ធាសនមោតៃសម្ពកវៈតោអរិយតោសម្មាសម្ពុទ្ធាសនមោតៃសម្ពកវៈតោអរិយតោសម្មាសម្ពុទ្ធាសអតិសិមេអាកាសិមេញាតិមាតាសកាចមេបេតានាងត្យាគិនាងត្យាជាបពេកតមនោសារាងណារណាងវិសោកោវិជាវញាបរិទេវនិនតាងបេតានមាតាយេវំตาทานตะเนียตะยาวอาญาญจะข้าวเตียกินาตันเนียสังแขมิสปะตาเทตาติการาตังเอตายาสถานาสาวปะกาปะเตสาวเนียติธรรมโมจะยังเตียติตาเปตานาโปจีจะกะตาอลาราปัลลัญจะภิกขุนะมะโนปะตันนังตะมะเหปัญญังปะสะตังอนาปะกันเตอนิจจาวัฏสังขารโอปาทวยะทามิโนโอปัจจตวานิรัจฉันติเตสังวัวปัสสะมาสุขาสังขารทวาทั้งหลายมันเตียงมันปัดเมียนกระยากาบลางหอยวิเนียตาวัญเจียทวามันดารมันกาดลางหอยระลวดตาวัญลูตาระลวดนาสังขารทั้งหลายលោហើយទៅបាននៅសេចក្តីសុខគ្រប់យ៉ាងសัพពិសត្តាមរិសន្តមរណន្តាហេជីវិតាយថាកម្មង កមេសន្តិពញ្ញាបាបផលបទាននិរយលอภกรรมันตาปัญญกรรมาจะโสกะตังสัตว์ทั้งหลายเตียงแต่นั้นสลับครบครบเมียปรัวทาชีวิตรบาสัตว์ทั้งหลายสัตว์ตาเมียนเสกใดสลับในข้างจังบำพอดครบครบแปลนมาย่างเตียสัตว์ทั้งหลายละมายกันยอกพอบนพอปาบคอยนั่งแต่ตามยะถากรรมคือទៅតាមគួរដល់អំពើអស់នឹងអក្រក់តែខ្លួនបានធ្វើអ្នកដែលធ្វើបាបតែងធ្លាក់ទៅសោយទៅក្នុងនរោចំណាយខាងអ្នកធ្វើបន់តែឡើងទៅកាន់សោកតិភពតាស្មាករាកលាយានណាងណេជាយ៉ាងសំបារាយកាំងបញ្ញានិបរលោកាស្មੰបតតថាអន្តិបារិណាងព្រោះហេតុដូច្នោះហើយសាតិជួនមានចំណងច
ចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបុណ្យដែលជាគុណគឺអ្នកប្រាជ្ញតែងរាប់អានឲ្យបានជាណៃគឺខ្លួនត្រូវកសាងសន្តិមក្រនៅបានជាទីតូវទៅក្នុងភពខាងនេះព្រោះថាបុណ្យទាំងឡាយតែជាទីពងពំនាក់របស់សត្វទាំងឡាយក្នុងបរលោកយថាវិរិវហាអូរាប្រែពរេនទីសាការោផ្លូវតើទាំងឡាយមានទន្លេនៅស្ទើរជាដើមដោពេញដែលញ៉ាំងសាក៏គឺសមត់ឲ្យពេញព្រៀបដែលមិនដាច់មិនញ៉ែរមែវៃតោតន្លងពេតែនងអបកាបតេទៀនតាទាយួទាយកោទឹអាយហើយអំពីលោកនេះរមែសម្រាយផលដល់អ្នកដែលចែកឋានទៅកាន់ប្រលោកហើយដូច្នោះអាយអើចិតាំងបាទីតាំងតមហង្ខាពមេវសម្មាចតោសូមអតផលគឺផាជាទីគាត់ចាប់តាអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានចាប់រួមឲ្យទាន់ចាសាពេលបរិទ្ធសង្កែបាសូមតម្រែត្រាទាំងពួងចូលបាញ់ដល់អ្នកចាន់តបាញ់រសាយថាដល់ប្រចាំក្នុងថ្ងៃដល់ប្រាំកាលមនុស្សជោតរសាយថាមនុស្សសោតដោយកាមនេះមានរះស្មៃដរងរឿងជាកែវសែនអាចញ៉ាំងសក្តីប្រាថ្នាទាំងពួងអោយសម្រេចបានតេអតលទ្ធិសុគតាវិរលហាពុទ្ធសាសនាអរោគ្យសុគតាហោតសាសាពេលញាតិពីអ្នកទាំងឡាយទាំងរត់ទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសោកចូលចម្រើនក្នុងប្រពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសោកព្រមទាទាំងឡាយគ្រប់គ្នាសតិយាកណកិតាសត្វធម្មទសត្វធម្មទសត្វធម្មទួទាំងកម្លាំងឯតាមលអតនាទិយាស្មោសំវសាតនចេតសោសំផលនៃចិត្តដែលជ្រះថ្លាក្នុងបរតនាត្រៃនោផលនៃចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់សាធុសាធុសាធុជពេហំបាតៈតំសំវរៈតមន្សុទ្ធេយុកានិតោទុសោមុនទុខធម្មតុតំមេមានតំណាងគេណវន្តេហំតំមញ្ចតុវិកំវរន្តំមេយុគតិតោតោសោធម្មោកម្មតុតំមេមានអុតតំណាងគេណវន្តេហំសំខាន់ចតុវិធតំណាងសំគេយុគតិតោតោសោសំគោអមតុតំមេមានរីទៀនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអោទិញបំរីណាជូនអ្នកតាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងដូចធំញាតិមិត្តគ្រប់នេះគុំមកជួបជុំទទួលផល
ដែលកូនចៃបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទួមណ្ឌលឆាយាណាកុសលដែលអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តាដែលលោកផលបានដែលលោកឆាន់ពឹងតែជូនណៃខ្ញុំផងដោយបំណងកុំបីថ្ងៃណាកូននៅឯណែមិនប្រហែលបានជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចាញ់ណាតាំងពីលោកបានជូនមកលោកគ្រប់គ្នាដើម្បីសើចសំសាន្តសូមឲ្យបានគុណធម៌សុខជាកូនចាញ់ទាំងអស់គ្នាបានបូជាជូនទៅលោកសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាក្រុមហើយមានរោគគៀប្រំទាំងញាតិសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសានសុចរិតធម៌ឲ្យបានសប្តាហ៍ថ្ងៃសាសនាមានខំធ្វើទានសារពីមនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាទន់សាសនាព្រះទ្រង់មានបាត់យើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសែនសានលះបង់បានចាក់មុនទៅយ៉ាងកញ្ចិកុកស្លាប់កម្មាំងកាតាពេញកិរិយាបាត់មេកាយនេះនៅវាចាមេញាសាទិទេសេសុកតាំងកាតាំងយេសាតាសញ្ញីណោអន្តយេចាសាតាអសញ្ញីណោកាតាំងបញ្ញាបលំមៃហង្សាឯពីកិពវន្តទេយេតੰកតੰសុវិតិតੰតិណੰបញ្ញបលੰមយាយេចតាតនជាណੰតេតេវិកੰធានិវេតយំសពេលោកੰមយេសាតាជីវੰតាហារេតុតាមេនុញ្ញੰពុជាខាងសពពេលពន្ធមេមេចេតសាទេកម្មកុសលឯណាតែជាការអត់សើមកយើងខ្ញុំបានកសាងដោយធៀងកាយវាចាចិត្តកុសលទាំងអស់នេះអាចជួយដំជួយបំខិតនាំសັດឲ្យជាប់ចិត្តទៅនៃមាឋានអូដំសັດណាមានសញ្ញាមនុស្សទេវតាឬអិនព្រំតែមានសត្វតូចតំប្រំទាំងសត្វអត់សញ្ញាស្រូមបានចំណែកប៉ុន្តែជាគុណដ៏ថ្លៃថ្លាយើងខ្ញុំបានរចនាចាប់ចែងការកុសលនឹងម្យ៉ាងទៀតសំឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេវតាទៅប្តឹងអរិយដំណឹងយ៉ាងនេះថាអ្នករាជជននៅឯនោះស
ីឬប្រងបានជ្រះថ្លាក៏សាងពុញកិរិយាវត្តជាផ្លូវឆើតឆាយហើយគេអត់ទិញផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបំទុនកាយទៅទួលយកសត្វលោកទាំងអស់នោះដែលបានរួមតរៀងមកដោយបានបរិភោគនៃអាហារទើបរួមបានសត្វទាំងអស់នោះណាបានសុខាសុខគ្រប់ប្រាណអាហារយ៉ាងចំណាស់សូមឲ្យបានកុំខានឡើយសេសាំងមៀងកលៀងបច្ចាគាត់តាំងមៀងមានចាអ្នកផនទេយើងខ្ញុំទាំងអស់គ្នាសូមទៀនស្មាលាទូព្រះគុណថ្លៃសូមមៀងគុលសេះព្រះអម្បាលីងចែកគ្នាអាស្រ័យនឹងញ៉ាំជីវិតប្រព្រឹត្តរាល់ថ្ងៃលុះជាបច្ច័យដល់អ្នកទៀតណោះអរលោកយាយលោកតាអង្គគៀនថ្ងៃនេះជួយជាព្រះតាកំខាំងសិលបាន35ចៃចំនួន35ដុល្លារបាទយាយសូមជូនពរគុណសរដល់យើងអរសូមបកបាក់គុណដល់គុណកាគុណយូបានណាសុខៈសម្រាប់ប្រយោជន៍បាទ3បាទនោះបាទទីតានបាទអង្គគៀនបងគួរបាទ3យាយបានអូនចៅប្រសិទ្ធអរគុណបាននគរណាមួយក៏ជួយបានសម្រាប់លោកអូនស្គាល់ទៅតាមសោមអនុមោទនីសាធុសាធុ